បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសៀចំណាំមកຕົកបាទមហាចៅសកម្មជនជាតិវៀតណាមដាលួចផ្លាក់លេខកញ្ចក់រថយន្តត្រូវបានតុលាការសម្រេចឃុំខ្លួននៅពន្ធនាគារព្រៃសម1បាទបាទក្រុមចោរដែលមានជំនាញខាងលួចផ្លាក់លេខរថយន្តមិនរើសម៉ាក2នាក់បាទត្រូវបានតុលាការសម្រេចឃុំខ្លួននៅពន្ធនាគារព្រៃសម1បាទនេះបាទតាមមន្ត្រីតុលាការថ្លែងប្រាប់ភ្នាក់ងារសារព័ត៌មាន Fresh Newឲ្យដឹងនៅព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2019បាទសេចក្តីរាយការណ៍សម្រាប់អ្នកទទួលផលបាទចោរកម្មឈ្មោះសេនសឿនបាទហៅតាម៉ាប់ភេទប្រុសអាយុ49ឆ្នាំក្រោយពីបញ្ចប់ការសួរនាំត្រូវបានលោករស់សាមឌីបាទរស់សាមឌីចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញជាបន្តអសន្នរងចាំការសួរនាំនិងបន្តនីតិវិធីនៅពេលក្រោយបាទចំណែកជនត្រូវចោតបាទដែលត្រូវឃុំខ្លួនរួមមានបាទឈ្មោះសុកជាហៅយឿងភេទប្រុសអាយុ22ឆ្នាំជនជាតិវៀតណាមបាទនិងឈ្មោះម៉ែនវិចិត្រភេទប្រុសអាយុ28ឆ្នាំជនជាតិវៀតណាមក្រុមជនត្រូវចោតបាទត្រូវបានលោកសេងគីមឡាក់បាទជាតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញបើការស៊ើបសួរនិងចោតប្រកាន់ទៅឲ្យលោករស់សមឌីបាទជាចៅក្រុមស៊ើបសួរចាត់ការតាមច្បាប់បាទគួររំលឹកដែរថាក្រុមជនត្រូវចោតទាំង3នាក់ខាងលើបាទត្រូវកម្លាំងនគរបាលខណ្ឌទួលគោកឃាត់ខ្លួនភ្លាមភ្លាមកាលពីយប់ថ្ងៃទី20ខែសីហាឆ្នាំ2019បន្ទាប់ពីពួកគេធ្វើសកម្មភាពលួចផ្លាក់លេខរថយន្តម៉ាកព្រុសបាទនិងបាត់ទទួលផលចារកម្មប្រព្រឹត្តបាទនៅចំណុចមុខផ្ទះលេខបាទ 2A ផ្លូវលេខ395ក្រុមទី30ភូមិ11សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញបាទបាទនេះគឺជាបាទក្រុមចោរសកម្មបាទខាងលួចផ្លាក់លេខម៉ូតូផ្លាក់លេខឡានបាទកាច់កញ្ចក់ឡានបាទអញ្ចឹងបងប្អូនបាទបើសិនជាឃើញមុខបាទអ្នកទាំង2ទាំង3អ្នកនេះបាទគឺត្រូវតែប្រុងប្រយ័ត្នព្រោះថាគាត់នឹងគាត់ដើរលួចតែផ្លាក់លេខឡានទេបាទយកទៅលក់បានអញ្ចឹងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា